ជំរាបសួរបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះមកមកថតទេសភាពនៅព្រីស្រែខាងស្រុកកណ្ដាលស្ទឹងគ្មានអីធំដុំទេមកជិះម៉ូតូទៅលេងវត្តអង្គសារីទាំងអស់គ្នាបាទតែមើលគេដាក់ប្រគំតន្ត្រី idol ថ្ងៃនេះជះលុយ1000រៀលទិញចំណីត្រីឲ្យត្រីហូបនិងថតកូនពូជយើងហ្នឹងឲ្យត្រីថតមុខថ្ងៃវាឲ្យត្រីមើលថ្ងៃហ្នឹងមកថតចំណាយ1000រៀលទៀតហើយពីកញ្ចប់ហើយបាទមកទិញឲ្យកូនមើលថតទេសភាពផងមើលអាងត្រីវត្តនៅអង្គសារីទាំងអស់គ្នាបាទត្រីច្រើនណាស់ពេលចំណាយ1000រៀលហ្នឹងហើយយើងដាក់មើលថតមុខកូនយើងតែចំប្លង់ល្អអត់ អាស័កថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងសម្បូរមនុស្សមកលេងច្រើនណានៅវត្តអង្គសារីអ្នកគ្នាទៅទៀតខ្ញុំចូលទៅក្នុងហើយពីរផ្លែក្រោយមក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 ឥឡូវជះលុយ60000ទិញអីហូបបន្តិចបាទឥឡូវហេវដែរហ្នឹងឥឡូវអ្នកអ្នកទាំងគ្នាស្ដាប់ប្រឡែងឥឡូវមនុស្សច្រើនគួរសមដែរហ្នឹងឥឡូវម៉ោង6ជាងហ្នឹងឥឡូវមកមើលកូនពូជខ្ញុំនេះកូនពូជខ្ញុំឥឡូវកំពុងតែ មួយដីតិចតិចហើយធ្លាក់ផ្នែកតិចតិចហើយទៅហើយទៅហើយឥឡូវនេះកំពុងសារ៉េសារងថតឥឡូវពិបាកកាន់ប៉ុណ្ណឹងអ្នកនរគ្នាអើយកូនខ្ញុំមួយដេកខ្ញុំពិបាកកាន់កាមេរ៉ាទូរស័ព្ទឥឡូវមានតែប៉ុណ្